សូមឲ្យប្រជាពលរដ្ឋយើងក្នុងខេត្តបន្ទាយមានជ័យនេះកុំឲ្យធ្លាក់ខ្លួនទៅក្នុងគ្រឿងដែលយើងជួយសង្គ្រោះមិនបានបុរាណភាសិតលោកចងទុកថាបើចៅប្លន់នៅសល់ផ្ទះបើភ្លើងឆេះផ្ទះនៅសល់ដីអត់បាយឆីដីលក់បានបើចាញ់លបែងនៅសល់ជីវិតបើចេះគិតវិលវិញថ្កានបើញៀនថ្នាំប្រចាំប្រាណកែលែងបានស្លាប់ទាំងរស់អញ្ចឹងហើយលៃរបៀបម៉េចយុវជនយុវវត្តឃើញតែខៀវខ្លះលឿងខ្លះក្រហមខ្លះសខ្លះខ្មៅខ្លះមិនទាន់ស្រស់ស្រួលគ្នាទេនេះជាចំណុចខ្វះខាតកុំបង្កចំនួនរវាងអ្នកចិត្តខាងនិងអ្នកចិត្តខាងគោរពប្រណិប័តក្នុងវត្តប្រាសាទសម្បូរមានជ័យបានធ្វើឡើងនៅអង្គកឋិនផ្កាមហាសាមគ្គីឈ្មោះថាបានបន្តនៅអាយុពុទ្ធសាសនាទៅជាគម្រប់3សាសនាទាំង3នោះមានការខ្វែងគំនិតគ្នាដោយពាក្យទូមានខ្លះដោយសេចក្តីអធិប្បាយពន្យល់បង្រៀនណែនាំមនុស្សខ្លះទើបធ្វើឲ្យបែកបាក់សាមគ្គីភាពគ្នាទើបអាត្មាហ៊ានពោលថាខ្មែរជាមនុស្សខ្លួនមួយតែមានវិញ្ញាណ3បើចង់បំបែកគ្នានឹងគ្នាឲ្យបែកនោះក៏មិនអាចទៅរួចទេមានតែធ្វើឲ្យកើតជាចំនួនសាសនាពេលលោកបានមកដល់សូមមេត្តាકોઈចោលតែលោកអមុខហើយអត់អាចចូលទេមាននៅក្នុងសាលាគឺនៅស្ងៀមរបស់គ្នាបាទហើយនៅអង្គុយរបស់គ្នាបាទអ្នកនៅជួននោះសូមអង្គុយចុះអ្នកនៅជួននោះសូមអង្គុយចុះសូមសេចក្តីគោរពដីជ្រះថ្លាកោតក្រែងក្រៃលែងសពកាលសូមក្រាបនមស្ការថ្វាយបង្គំចំពោះព្រះមន្ត្រីសង្ឃព្រះគ្រូចៅអធិការព្រះគ្រូសូត្រស្ដាំឆ្វេងព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈសូមធ្វើការរាប់អានពោះលោកអ្នកមានអាយុជាទីគោរពរាប់អានក្នុងពធសូមចម្រើនពរដល់អស់លោកជាឥស្សរាធិបតី
สมัยดามเตียนประเทียนดามบอลได้บานโดยประดามลายในองค์กตันกามหาสามัคคีได้ประพฤติเตาขนงวัดประสาทสมโภชเมียนใจทัดเนื้อขนงภูมิประสาทคมสลอกรามสรกสวายเจไข่ปฏิเมียนใจขนงวิลียกะไงดับใบโรดระโนยไข่สอยชนำทอปัญญาสะพุทธศักราชปีปอน567ตเราหนึ่งไงตีดับมวยไข่วิจกาคริสต์ศักราชปีปอนใบนงเลียการนี้ประกอบโดยมหานคัตฤกษ์ได้บานอโลกหมอกรูปรวมคเนียขนงสามัคคีเพียบวิญเจียทลงมวยขนงจำนาวพุทธศาสนิกก็รอบทาเจียประวัติศาสตร์ขนงแคดบันเตียเมียนใจดานเมียนปเจียโปรอดโจรวมขนงองกทันกามหาสามัคคีสดับปทอมวิเศษเทศนาเมียนประมาณจานเลือลบได้กระลองเมามันทลอบบานเคยมันทลอบบานจั่วประสอบโปรหวัยเตอโปรหายได้สามัคคีนังกาเมียนจมเนื้อรูปรวมคเนียโลกต่างหลายเมื่อเจ้าในสำได้เนี่ยเคยถ่าการวบรวมคเนียเราเวียงขมายหนึ่งขมายเราเวียงสามัคคีเพียบประเมินบานในเพียบจมรงจมรายเพียบเกาะก้นทึกอัตถมในมนุษย์จีตปลุกแต่มันประกันคเนียโดยนันเนียการนโยบายโดยนันเนียกาศาสนาหรือปอสมบูรณ์โบราณนาจาโลกก่อสร้างปรางปราสาทโลกก่อสร้างวัตถุเจียเปเตะกับพรสำหรับมนุษย์เจียบานปลุกโลกปงร่วมในจุ่มเนื้อนังศาสนามันเอาเมียนกาใบบะต่อเตงวิเวียดเนียเตระเวียงศาสนาเดิมหนึ่งศาสนาได้หลงโฮโจลมอกเจียบรรจบบรรซัมประเทศกัมพูชียืงปีโบราณกาลเรียงมอกเมียนกากรบปรานบัตจุ่มเนื้อศาสนาประลังโดนตาจุ่มเนื้อโนก็ดอกจอบขนงกระเอาเบโดในแคมระจุดโนต่อหมดเตียดปรมัญญศาสนาบานโฮโจลมอบตามชมวยตามหลมโฮนังกาวิวัตระบอบมนุษย์ขนงสมัยกาลศาสนาโนก็บานตังเนื้อเจียดวงบลึงสำรับประสัตวงอังปริเจียเปรียมเปล่าฮัตต่อหมกกลายเมาสัตวัตตีปมวยสมัยออยมพุทธศาสนาบานโฮโจลหมกกันปฏิกรรมปเจียมวยเตียดเต้าเจียกมรบใบศาสนาต่างใบโนเมียนกาควายกมดัดคเนียโดยเปียตูเมียนคลาโดยสกได้อธิบายปังยุลปังเรียนในน้อมมนุษย์คลาเติบเพื่อใบบะสามัคคีเพียบคเนียโบราณนาจารย์เนปราต่างหลายโลกบรมถาจำลูกเอาไว้มันสมาจำลูกศาสนาสังเกรียมเอาไว้มันสมาสังเกรียมศาสนาโดยเหตุนี้โลกนึกรอกออกบายอย่างหน้าดามใบปงรูปศาสนิกในศาสนาต่างหลายนี้กมเอาเมียนกาวิเวียดระเวียงคเนียหนึ่งคเนียโปรสักสังแต่จิกลบดกลธิดาขนมดอกโกกัมปเจรัตมวยโดยเหตุอย่างนี้เตอโบราณนาจาโลกบานบ่งโจลศาสนาดาวมาเตอจีวปทัวเอาเตอจีตุ่มเลี้ยมตุ่มหลอบศาสนากันดาและเตอจีปไปไหนกลายมาบ่งโจลพุทธศาสนาในขนมโนเติบศาสนาต่างใบรูปรวมคเนียรูปในขนมคเนียแต่มวยเปรียบใบโดยสัตว์จับใบอาศัยสมบกแต่มวยเปรียบใบโดยวิญญาณใบอาศัยสมบกกายแต่มวยก็อย่างโดยฉนกได้โลกต่างหลายมือเคยเตกันลองมาได้ซากะใบบะจมเนื้อศาสนาเนะได้ประกันลัทธิเดิมกดจลหัวเปกเนะได้ประกันลัทธิกันดาก็จลหัวเปกเนะได้กัน
នៅទ្រឹស្ដីបទពុទ្ធសាសនាលើកយកតាមប្រត្រៃបីដកជាគោលក៏លោកប្រព្រឹត្តទៅពេករហូតធ្វើឲ្យចោលពីខាងដើមទៀតដោយហេតុនេះមិនអាចញ៉ាំងខ្មែរឲ្យរួបរួមសាមគ្គីគ្នាបានទេព្រោះខ្មែរជាមនុស្សមួយតែមានវិញ្ញាណ3វិញ្ញាណ3នេះមិនអាចកាត់ដាច់ពីគ្នាបានទេគឺហាក់បីដូចជាសាសនាអញ្ចឹងដែរសាសនានេះមិនអាចបំបែកគ្នាបានទេព្រោះពាន់ឆ្នាំហើយ100ឆ្នាំហើយដែលរស់នៅជាមួយគ្នាមិនថាប្រសង់មិនថាព្រាហ្មណ៍បាគូសិតតែគោរពគ្នាទៅវិញទៅមកបុគ្គលដែលតាំងខ្លួនថាជាព្រាហ្មណ៍ក៏គោរពសំពះព្រះសំពះទេវតាសូម្បីតែសាមណៈជីព្រាហ្មណ៍ដែលបួសក្នុងពុទ្ធសាសនាក៏គោរពរាប់អានចំពោះទេវតាដោយហេតុយ៉ាងដូចនេះទើបអាត្មាហ៊ានពោលថាខ្មែរជាមនុស្សខ្លួនមួយតែមានវិញ្ញាណ3បើចង់បំបែកគ្នានឹងគ្នាឲ្យបែកនោះក៏មិនអាចទៅរួចទេមានតែធ្វើឲ្យកើតជាចំនួនសាសនាចំនួនរ៉ាំរ៉ៃដោះស្រាយគ្នាមិនបានអ្នកស្ដាំជេរអ្នកឆ្វេងអ្នកឆ្វេងជេរអ្នកស្ដាំអ្នកស្ដាំប្រកាន់អ្នកឆ្វេងអ្នកឆ្វេងប្រកាន់អ្នកស្ដាំអ្នកស្ដាំមើលងាយអ្នកឆ្វេងអ្នកឆ្វេងមើលងាយអ្នកស្ដាំបើឲ្យតែយ៉ាងនេះទៅម្លោះខ្មែរនឹងបែកបាក់គ្នាខ្លាំងជាងនេះទៀតធ្វើឲ្យសាសនាអាប់អោនទៅខាតទៅទេអត់មានចំណេញអ្វីសោះដល់សង្គមសាសនានិងសង្គមជាតិព្រោះអាស្រ័យតែការបែកបាក់សាមគ្គីនេះឯងលោកទាំងឡាយឃើញទេការបង្រួបបង្រួមនៃសាសនាបានមកវិញនៅសាមគ្គីភាពរវាងខ្មែរនិងខ្មែររួបរួមគ្នាព្រោះសត្វទាំងឡាយរមែងបាននៅសេចក្តីទុក្ខរបស់ជាប់មកនៅក្នុងខ្លួនឥតមានបុគ្គលណាមួយដែលថាគ្មានទុក្ខនោះទេចំណែកសាសនាទាំង3ជួយមនុស្សតាមលទ្ធភាពពុទ្ធសាសនាជួយពង្រឹងស្មារតីផ្លូវចិត្តផ្លូវកាយឲ្យមនុស្សស្គាល់បាបបុណ្យគោសទោសគុណទាំងឡាយប្រជាសុខកាយសប្បាយផ្លូវធម៌ព្រោះបានយល់នៅសេចក្តីពិតដែលកើតឡើងអំពីធម្មទេសនានានាដែលប្រសង់បព្វជិតធម្មកថាក្នុងសាសនាលោកអប់រំទូមានព្រានបដៅចំណែកជំនឿវិញធ្វើឲ្យបុគ្គលមានទីពឹងនិងទីអាងស្ងប់រងាប់អាចជួយដោះទុក្ខខ្លះដែលកើតឡើងក្នុងខណ្ឌសន្តានអាចញ៉ាំងរោគខ្លះឲ្យវិនិច្ឆ័យដកធានទៅអាចញ៉ាំងហេតុឧបទ្រពខ្លះឲ្យវិនិច្ឆ័យដកធានទៅកាលណាប្រជាពលរដ្ឋគោរពប្រណិប័តសាសនាហើយសាសនាបានឲ្យនៅសេចក្តីសុខដល់ពលរដ្ឋរមែងទំនុកបំរុងសាសនាតួយ៉ាងដូចវត្តអារាមយ៉ាងដូចឆ្នោះដែរបើប្រជាពលរដ្ឋចូលវត្តបាននៅសេចក្តីសុខនោះមនុស្សនឹងនាំគ្នាចូលវត្តកាន់តែច្រើនការបែកបាក់មិនមានទេចំពោះសហគមន៍មួយភូមិមួយឃុំមួយស្រុកមួយដែលមានប្រជាពលរដ្ឋចូលវត្តច្រើនឧទាហរណ៍យ៉ាងជាក់ស្ដែងក្នុងថ្ងៃនេះក្នុងវត្តប្រាសាទសម្បូរមានជ័យបានធ្វើឡើងនៅអង្គកឋិនផ្កាមហាសាមគ្គីឈ្មោះថាបានបន្តនៅអាយុពុទ្ធសាសនាព្រោះអង្គកឋិនប្ររពឡើងចំពោះសង្ឃស្មោះឥតមានចំពោះបុគ្គលណាមួយឡើយកាលដែលបុគ្គលបានបំពេញនៅអានិសង្ឃកឋិនហើយអានិសង្ឃកឋិននេះរមែងសម្រេចដល់បដិគិអកៈអ្នកទទួលផងរមែងសម្រេចដល់ទាយុអ្នកទទួលផងហើយកាលណាវត្តនេះមានមនុស្សចូលច្រើនមានប្រជាពលរដ្ឋចូលច្រើនធ្វើឲ្យវត្តមានការរីកចម្រើនដោយហេដ្ឋារចនាសម្ព័ន្ធសំណង់សាសនាសាលាបាលីភិក្ខុសាមណេររស់នៅដោយសេចក្តីមិនប្រមាទដោយសេចក្តីមិនលំបាកព្រោះចង្ហាន់ព្រោះទីសេនាសនៈព្រោះកលៀនភេសជ្ជៈព្រោះចៃវរៈបច្ច័យព្រះអង្គគង់នៅជាសុខមានអារម្មណ៍មូលទៅក្នុងការសិក្សារៀនសូត្រពធអាសិក្ខាវិន័យធ្វើឲ្យការចេះដឹងរបស់កូនអ្នកស្រុកកូនអ្នកស្រែដែលបានចូលមកបួសនេះមានកំណើនកើនឡើងធ្វើឲ្យពុទ្ធកបឋមសិក្សា
อนุหรือก็ดำมาศึกษาขนมพุทธกะเมียนเพียบริจมรานหลุดล้อต่อถึงมุกมันต่อเตียดกาลนาประสังสมบูปัญญวันเนเจดังปีวัปทัวประไปในยาซอซาตำเลียมตำดอบนุทเวอเอาสังคมศาสนานิริจมรานกาลนาสังคมศาสนาริจมรานไปเจียโปรอดกับบ้านเนื้อสกได้ซอกปรุจุมเนื้อศาสนาหนุได้โดยอาศัยเหตุนี้การเด็บดามเพื่อล้างในองค์ทันกามหาสามัคคีนี้โซใบใต้ประพฤติปีโบราณก็ประองศาสนาอย่างปุบกลได้บ้านเพื่อในกทันได้ยืนไงนี้บ้านรวบรวมเนียจิมหาอาจารย์นะยมกนาธรรมะรอบตกทาเจียประวัติศาสตร์ให้ขนมแค่ติเตียเมียนใจได้เมียนปเจียโปรอดหมอกสดับทั่วประมาณบัตามสมานเดิประหายปรามเมินเจียงเนี่ยขนมทอมาวิเศษเทศนาทั้งไงนี้เจียทั้งไงได้วิเศษวิสาลอาจาไกลเลยนะนิสอบัญเจียอ่อยเคยถ่ากาบงรวมจุ่มเนื้อนังศาสนาบานลัตพาลมาวิ่งโดยชนะโดยชนะหายโสมประกันนาคนมาจ้ากรุบประอังความเมจาบันเด็ดเนปราจังลายกอบใบกอมบอบังจ้าแต่กอมบังเกิดจ้าจ้าเมียนหายกอมบ่มบัดแต่ก็กอมบังเกิดไม่กรอนแต่ไทยระซาเอาแต่บานตื้อเวลาอแต่ให้จำในเอาไว้ได้เชี่ยระบอบทำไมบังเกิดหายปิดนัดไปใจไอเมนเต้นท้าระบอบทำไมนุเวียซอมสอบหนึ่งปริยาบัดสังคมประเทศยืงได้เตรูปประเทศยืงเมียนบาปทัวระยะทัวเชี่ยระบอบล้วนสับกรุบแบบยางสังแต่เมียนคว้าจันลอเอาไว้เตเมียนเอาให้สำนักสปาร์ตยกรรมได้เชื่อกลุ่มรู้เลือปิภพโลกขมายเปิดบานตั้งแต่ปีเชียงหมดวันฉนำมนหมดเลยจำนายบัพปะทัวระบำจมเรียงสลับปะได้ที่รูปไปนังอารูปไปในมนุษย์จีตเมียนหมอกตั้งแต่ปีบรมบรานยืงกรอนแต่ไทยระซาระบอจักหนูเอาแต่กงหายเพื่อระบอทำไมเอาริจำร้านซ้ำสอบตามประเพณีตื้อกรมบังการทำไมบักบัดจ้าโนสังเกรียมหนังการล้างขนมจัดระบอประเจียปูรอดคือสังเกรียมมันจอกสำรองเนี้ยในจุ่มเนื้อนี่เองให้ซาตุโวสับประหจนใส่ปลอกต่างลายเพียบสามัคคีนี่นอมเนอซอกซันในเพียบสเทระเพียบกาอภิวอดเตียงพนายสลัดทัวเตียงพนายบัพทัวต่างพนายให้ทารจนาสมปวนตามแบบจำเนิบรูปนิยกรรมสังคมตามระยะการช่วยจมเจริญการตำนบปมรงขนงปริยาบทในไทยเติบยืงกอบใบไทยรสาเพียบสามัคคีนี่เอาทัดเทกุ้งวงอยู่วงไว้ต่อเรียงตือประเทศยืงเมียนซอกซานเพียบสเทระเพียบละม้อมซ้ำหนึ่งยืงปปรึดเตบานเตนายกไงก็เหมือนปลุยประรำโดยการมนเตมันปลุยเก็บพลังล้านมันปลุยเก็บบังบิบอกเก็บกับเก็บจะไอผู้แอดเราโหดเวย์ยืงวงอะตำนามันอาจเตนาเมานาชไงบานโนเตยืงเมียนสมัติเพียบประกอบในระบอนจำชีวิตตัวเตียนตามบัญชีเชี่ยวแวะนั่งกำรัดบัพปะทอจำแนกจำเนียงระบอกล้วนเองกองได้ดวลเลือบเวกในเลือบเปร่งเวสนาโจกเวสนาได้เพิ่งไปจะเลือชนาวกับตัวเล็กไอ้โนอานงมันจำรานเตสมยืงเพียระเลิกหายใบกำนัดหมอกเกิดอมปีกาปรังปลายโรคซีตัวเตียนตามสมัติเพียบระบอบยืงตัวเว้งตัวภาษาเจียงสักสันเพียบสเตระเพียบเมียนหายตรกายืงโจร่วมจำในชายระสายบานเนสละทัวละอบินเจียปเจียปูรอดได้เมียนโสจีบัดทัวอัดเจียไซพวกกอมบังกอจำลุเราเวียงเนจิตค้างหนึ่งเนจิตค้างกูรุปประนบัดยืงเจียพุทธศาสนึกโจวัดดอกมุบังชัดเอาหนุ่มตนกายเสลียแปะอ่อยบานซ้ำรุมเติมตามปไปในตุ่มเลียมตุ่มลอบ
សម័យបុរាណណាចាមកមិនសម្បូរក្រណាត់សម្ពុតអីល្អប្លែកចម្លែកដូចយើងឥឡូវទេតែមានពិធីបុណ្យម្ដងលោកស្លៀកពាក់ស្រស់គ្នាល្អណាស់បើសហើយពានាគឺសពានាទាំងអស់គ្នាមានសម្ពុតក្បិនតាមអធិស្រ័យឥឡូវយើងចូលវត្តឃើញតែខៀវខ្លះលឿងខ្លះក្រហមខ្លះសខ្លះខ្មៅខ្លះមិនទាន់ស្រស់ស្រួលគ្នាទេនេះជាចំណុចខ្វះខាតអញ្ចឹងហើយសូមឲ្យយើងភ្ញាក់រលឹកលៃយ៉ាងម៉េចវត្តអារាមជាទីកន្លែងដែលថែរក្សាវប្បធម៌ទំនៀមទម្លាប់ប្រពៃណីកាលណាស្ត្រីស្លៀកខ្លីចូលវត្តញឹកពេកធ្វើឲ្យបែកកម្មដ្ឋានអ្នកនៅក្នុងវត្តមានប្រសង់សាមណេរបួសមិនបានយូរកាលណាវត្តគ្មានអ្នកបួសវត្តនឹងកក្រិចកាលណាវត្តកក្រិចវត្តនេះអន់ថយដោយការផ្សព្វផ្សាយពធដោយការទូមានព្រានប្រដៅយូរទៅសង្គមជាតិនិងសង្គមសាសនាបាត់បង់ការទូមានព្រានប្រដៅតាមរយៈទ្រឹស្ដីបទពុទ្ធសាសនាធ្វើឲ្យសង្គមមានបជនចលាចលពាលាវាសែច្រើនជាងបុគ្គលដែលជាតំពាំងស្នងរិស័យល្អអញ្ចឹងធ្វើម៉េចលៃយ៉ាងម៉េចយើងថែរក្សាឲ្យបានស្ថិរភាពសុខសន្តិភាពក្នុងសង្គមភូមិឋានលំនៅឋានហើយក៏បីថែរក្សាឲ្យបាននៅវប្បធម៌ប្រពៃណីទំនៀមទម្លាប់សុជីវធម៌កាលណាយើងថែរក្សានៅសុជីវធម៌បានហើយយើងក៏បីថែរក្សាអនាម័យគឺការរស់នៅស្អាតការហូបចុកស្អាតការទទួលទានដំណេកស្អាតប្រកបដោយការរស់នៅស្អាតទើបសេរីសួស្តីកើតមានសេរីដែលសួស្តីនោះកើតមានដូចម្ដេចសេរីសួស្តីនោះកើតមានព្រោះការមិនមានរោគដែលគឺការប្រព្រឹត្តនៅអនាម័យល្អអញ្ចឹងយើងក៏បីរស់នៅដោយមានអនាម័យខ្ពស់ទើបជីវភាពយើងរស់នៅប្រព្រឹត្តទៅក្នុងសរីរយន្តយើងបានល្អប្រសើរក្នុងដំណើរធ្វើឲ្យជីវិតមិនបរិបូរដោយជំងឺនេះឈ្មោះហៅថាសេរីសួស្តីសេរីសួស្តីពិតប្រាកដជោគលាភពិតប្រាកដមិនមែនមកពីបានឡានទំនើបលុយកាក់សម្បត្តិទ្រព្យមាសអ្វីនោះទេតែជោគលាភពិតប្រាកដដែលព្រះដ៏មានពភាកព្រះអង្គសម្ដែងដែលព្រះអង្គពោលសរសើរគឺការមិនមានរោគទៅវិញទេការរស់នៅដោយសេចក្តីមាននៅអនាម័យកាលដែលរស់នៅដោយសេចក្តីមិនមានរោគព្រះដ៏មានពភាកព្រះអង្គរាប់ថាជាលាភដ៏ប្រសើរជាមហាលាភដែលបុគ្គលគ្រប់គ្នាចង់បានខ្ញុំមកណាខ្ញុំមិនជឿថាអស់លោកទាំងអស់ក្ររហាមរហូតដល់ថ្នាក់រកបាយទទួលទានមិនបាននោះទេខ្ញុំកណាមិនជឿថាលោករហូតដល់គ្មានបាយហូបនោះទេលោកទាំងអស់សឹកតែមានជីវភាពអាចប្រព្រឹត្តទៅក្នុងជីវភាពប្រចាំថ្ងៃញ៉ាំងខ្លួនឲ្យបានរស់នៅស្រួលបួលក្នុងការហូបចុកនិងការស្នាក់នៅតែអ្វីដែលលោកទាំងឡាយកំពុងតែខ្វះខ្ញុំបកណាខ្ញុំជឿថាលោកទាំងឡាយបរិបូរដោយជំងឺដំកាត់ហើយព្រោះខ្ញុំកណាខ្ញុំមួយថ្ងៃជួបមនុស្សមិនក្រោម10000នាក់ទេកាលដែលជួបហើយឮតែស្រែកថាឈឺណាស់លំបាកណាស់នោះហើយព្រោះតែមិនមានលៀបដល់ឧត្តមគឺខ្វះនៅការមិនមានរោគនោះហើយលោកទាំងឡាយក៏បីថែរក្សាអនាម័យខ្លួនឯងឲ្យល្អការរស់នៅប្រកបដោយអនាម័យខ្ពស់ក្នុងទំនួលខុសត្រូវរបបអាហារទទួលទានដំណេកការស្នាក់អាស្រ័យការហូបចុកនេះជារឿងសំខាន់ណាស់ដែលលោកទាំងឡាយក៏បីតែមានអនាម័យដែលច្រើនទៅកើតឡើងអំពីសម្រាមសុខប្រុកដែលយើងបោះចោលពាសវាលពាសកាលបើតាមខ្ញុំកណាគិតមិនខុសទេមនុស្សជាង50000នាក់ក្នុងវត្តប្រាសាទសម្បូរនេះតកាលណាចេញវិញអស់គឺសម្រាមក៏សម្បូរដែរព្រោះតែការបោះចោលទុកដាក់អត់មានលំដាប់ធ្នាប់មិនមានទំនួលខុសត្រូវខ្លួនឯងអញ្ចឹងលៃយ៉ាងម៉េចទុកដាក់សម្រាមឲ្យមានលំដាប់ធ្នាប់កុំធ្វើបាបលោកក្នុងវត្តប្រហែល20អង្គហើយមនុស្ស50000នាក់មកចោលសម្រាមខ្ញុំកណាថាវេទនាហើយអញ្ចឹងធ្វើនេះធ្វើឲ្យលំបាកដល់ប្រសង់ទៅវិញទេយើងលៃយ៉ាងម៉េចក៏បីទុកដាក់សម្រាមខ្លួនឯងឲ្យបានល្អថែរក្សាទុកដាក់មានទំនួលខុសត្រូវលើការហូបចុកការខ្ចប់ការទុកដាក់របស់ខ្លួនឯងរកកន្លែងចោលមិនឃើញទេច្រកនឹងកប៉ៅយកទៅផ្ទះវិញទៅ
bộ bờ sa chiêng tục đã ở lục lồng bà cả thai ra xa nam máy miên xả rạ song khăn giang nâng từ nhom bậc còn là nhóm lược dọc màu lục tầng lại bay giang để nhom bậc còn là đâm nhau tì môi cử sau bị thai ra xa xa mà kỳ phiếp sẽ thay được phiếp sẽ vặt được phiếp nông sầm cung đi chia bận đâm rồi bọc nhom bậc còn là tì môi bận đâm tì pi nông pê nê cứ sau mấy lục thai ra xa sẽ chi vật tho được bọc bay nấy nâng tầm điềm tầm lo bận đâm tì bay cứ ca oi lục tầng lại thật thai ra xa nơi ở nam máy nì anhទាំង3នេះមិនទាន់ចប់សពគ្រប់ទេបណ្ដាំទី4នៅខ្ញុំបកណាខ្ញុំចង់ផ្ដាំផ្ញើក្នុងវេលាឱកាសនេះសូមឲ្យបងប្អូនស្រីប្រុសចាស់ក្មេងជាពិសេសយុវជនយុវតីចំនួនក្រោយកុំឲ្យធ្លុយខ្លួនយ៉ាងម៉េចធ្លាក់ក្នុងអបាយមុខដែលជ្រៅហួសមិនអាចស្រង់រួចគឺគ្រឿងញៀនសង្គមប្រទេសជាតិមួយគឺព្យាយាមលុបបំបាត់នៅគ្រឿងញៀនដែលជាគ្រឿងនាំឲ្យវិនាសធំណាស់ដល់សង្គមជាតិសង្គមសាសនានិងមនុស្សជាតិប្រទេសលើសកលលោកព្យាយាមទប់ស្កាត់រារាំងណាស់មិនឲ្យមានទេការប្រើប្រាស់សេពនៅគ្រឿងញៀនអញ្ចឹងលៃយ៉ាងម៉េចសូមឲ្យប្រជាពលរដ្ឋយើងក្នុងខេត្តបន្ទាយមានជ័យនេះកុំឲ្យធ្លាក់ខ្លួនទៅក្នុងគ្រឿងដែលយើងជួយសង្គ្រោះមិនបានបុរាណភាសិតលោកចំទុកថាបើចៅប្លន់នៅសល់ផ្ទះបើភ្លើងឆេះផ្ទះនៅសល់ដីអត់បាយឆីដីលក់បានបើចាញ់លបែងនៅសល់ជីវិតបើចេះគិតវិលវិញថ្កានបើញៀនថ្នាំប្រចាំប្រាណកែលែងបានស្លាប់ទាំងរស់អញ្ចឹងហើយលៃរបៀបម៉េចយុវជនយុវតីយុវនារីយុគ្រប់រុកគ្រប់ស្រទាប់វណ្ណៈមិនថាមានក្រសខ្មៅពុះទៀបឆោតល្ងងឆ្លាតមានក្រអ្វីទេតែចូលឲ្យខ្លួនជំពាក់វៈវិនជាមួយគ្រឿងញៀនហើយគឺគ្រឿងញៀននឹងញ៉ាំងឲ្យយើងវិនិច្ឆ័យហើយដូច្នេះបណ្ដាំទី4មានប្រមាណប៉ុណ្ណេះសូមឲ្យលោកទាំងឡាយកប់បីយកទៅត្រេះរិះពិចារណាឲ្យដឹងអំពីអត្តនិងសេចក្តីដែលខ្ញុំប្រកាន់ណាបានបញ្យលបានណែនាំលើកមកឧទាហរណ៍ក្នុងឱកាសនេះគឺមាន4យ៉ាងនេះឯងដែលជាចំណុចចង់ពំនាំយកមកផ្ដាំផ្ញើក៏ដូចជាសាកសួរសុខទុក្ខអស់លោកអ្នកក្នុងវេលាឱកាសនេះអញ្ចឹង4យ៉ាងខាងដើមនេះជាបទដែលខ្ញុំប្រកាសណាលើកយកមកសម្ដែងហើយបទនេះមានអត្ថប្រមាណប៉ុណ្ណេះខ្ញុំប្រកាសណាខ្ញុំមិនសម្ដែងឲ្យវែងហួសប្រមាណធ្វើឲ្យលោកស្ដាប់បញ្ចូលរងចាំយូរតាំងពីថ្ងៃមកផងហើយសម្ដែងធម៌យូរទៅពេកលោកក៏ស្ដាប់មិនបានផងមានតែប្រមាណប៉ុណ្ណេះដែលចង់ផ្ដាំផ្ញើទី1ឲ្យថែរក្សាសវត្ថភាពស្ថិរភាពគឺសន្តិភាពដែលមានប្រកបដោយភាពសាមគ្គីគ្នាទី2គឺការដែលរស់នៅប្រកបដោយអនាម័យទី3គឺសុជីវធម៌ត្រូវតែមានទី4កុំឲ្យលែងខ្លួនទៅក្នុងគ្រឿងញៀន4យ៉ាងមានប្រមាណប៉ុណ្ណេះជាធម្មកថាខ្លីដែលខ្ញុំប្រគណាខ្ញុំលើកមកទូលប្រគេនចំពោះប្រគណាគុណម្ចាស់គ្រប់ព្រះអង្គញាតិញោមជាទីគោរពស្រឡាញ់រាប់អានក្នុងព្រះធម៌ក៏មានប្រមាណប៉ុណ្ណេះក្រែងលោកខ្ញុំប្រគណាខ្ញុំម្ចាស់សម្ដែងទៅហើយមានជ្រុលជ្រោះលើសលោះអត់សមដល់បតីទឹកចិត្តលោកអ្នកដោយប្រការណាចំណុចណានោះសូមខន្តីអធិស្ឋានអត់ទោសដល់ខ្ញុំប្រគណាខ្ញុំជាអ្នកសម្ដែងព្រោះខ្ញុំប្រគណាខ្ញុំអត់មានពេលបានព្រៀងអត្ថបទសេចក្តីអត្ថកថាយកមកសម្ដែងអ្វីទេព្រោះរវល់តែជួបបងប្អូនកូនចៅនោះវាច្រើនលើសប្រមាណកំណត់មួយថ្ងៃបើសរុបទៅព្រឹកមិញ50000ថ្ងៃនេះ5ពេលថ្ងៃ50000ទៀតម្ចាស់ថ្លៃ100,000ហើយនៅអានសេះខេត្តព្រះវិហារតាំងពីយប់មិញម្លេះចុះទៅពីព្រំដែនចំសងាំមកតាមផ្លូវរហូត100ជាងគីឡូតម្រាំទៅដល់ព្រះវិហារដល់ស្អែមហ្នឹងគឺខ្ញុំកណាខ្ញុំចំខ្សាមអធិស្ឋានពីចំសងាំទៅចំខ្សាមនេះ100ជាងគីឡូ
mong đọc dục ấy miền đây ấy na bột bò sạch nơi tam phơi là hong nhom cả na nó cùng hiền nè đầm lông đây cho lư lan nâng tơ à sạch chụp này cái châu tơ ấy tơ ở ban chụp cụcจากគ្នាnâng tơโอ้โหตลปรึกឡើងនឹងជួបពុតបរិស័ទវត្តអានសេះនឹងប្រមាណជាង 50000 ឥឡូវហ្នឹងបន្តពីនងមកនឹងមកជួបពុតបរិស័ទនៅនឹងប្រាសាទសម្បូរនឹងមានជ័យនឹងរាប់ត្រុសទៅប្រមាណ 50000 ទៀតអញ្ចឹងហើយមួយថ្ងៃនេះវា 100,000 ស្អែកវាត្រូវជួបពីវត្តថា 100,000 ទៅទៀតចាអញ្ចឹងចេះទៅរហូតអត់បាសនៅវត្តទេដល់ពាក់កណ្ដាលខែ1នោះបានចូលវិញចាស់ថ្លៃអញ្ចឹងមិនបាច់នាំគ្នាទៅវត្តទេព្រោះគ្រប់ភូមិគ្រប់ស្រុកគ្រប់ខេត្តនឹងងាយជួបអស់ហើយណាហើយបើខ្ញុំកណាមិនហេតុអីបានខ្ញុំកណាមកជួបតាមខេត្តមកជួបវត្តទៅនឹកឃើញចាស់ជរាទៅដេកចាំអីទៅនាំទៅលំបាកទេការហូបចុកក៏មិនស្រួលការស្នាក់នៅក៏មិនស្រួលអញ្ចឹងកុំឲ្យពិបាកការចំណាយចាយវាយក៏ខ្ពស់ព្រោះដំណើរឆ្លងខេត្តអញ្ចឹងសុខចិត្តណាស់ហើយចុះលោកទាំងឡាយនៅខេត្តណាអង្គុយចាំខេត្តនឹងទៅស្រួលដូចអញ្ចឹងអីស្ដាប់ធម៌ហើយជួបហើយបានទឹកមុនអីបន្តិចទួយហើយត្រឡប់ទៅវិញទៅស្រួលអត់ពិបាកទៅដល់វត្តអីនាំតែអស់លុយអស់កាក់ចោលប្លន់ចោលលួចចោលវះកបោបអីទេនាំតែពិបាកហើយខ្ញុំបកណាខ្ញុំអត់ចង់បានអីទេដំណើរជុំវិញនេះដើរទៅសុំតែទៅមកខ្លួនមកវិញតែមកខ្លួនទេលុយកាក់ប្រាស់មាសអីដាច់ខាតហើយមិនទទួលយកពីអស់លោកអ្នកទេមកកាក់មកសេនតាមផ្លូវនឹងអត់ទេមានតែជូនទៅវិញថែមទេមកទេសនាតាមវត្តអារាមមួយក៏ខ្ញុំកណាខ្ញុំអត់វិចអត់ស្ពាយអត់យកទៅវិញដែរបកលទុកដាក់ក្នុងវត្តសម្រាប់កសាងធនធានប្រសង់ធនធានអ្នកចេះអ្នកដឹងក្នុងវត្តឲ្យចម្រុងចម្រើនទៅជួយបង្កើតហេដ្ឋារចនាសម្ព័ន្ធតាមអធិស្ឋានទៅព្រោះខ្ញុំបកណាខ្ញុំអត់មានជាអុកញ៉ាកងសីអីមានលុយរាល់លានរាល់មើលនេះណាទេសុំតែមកខ្លួនទៅណាមកណាគេជូននឹងប៉ុណ្ណឹងរួចខ្លួនហើយអត់ពិបាកអីទៅវិចខ្ចប់អីវិតាមស្រុកតាមទេសជនបទនឹងយកទៅណាវិញទេហើយសូមឲ្យអស់លោកទាំងអស់ជាចុងក្រោយនេះសូមឲ្យលោកទាំងឡាយបាននៅសេចក្តីសុខរស់នៅដោយសេចក្តីមិនប្រមាទមិនធ្វេសប្រហែសហើយមានសាមគ្គីគ្នាឲ្យខ្ពស់វិញជាធ្លុងមួយពង្រួមជំនឿវប្បធម៌ប្រពៃណីទំនៀមទម្លាប់កុំបោះបង់ចោលកេរដូនតាហើយត្រូវបង្កើតស្នាដៃថ្មីទុកឲ្យដល់កូនចៅយើងចំនួនក្រោយទៅទៀតបុរាណាចារ្យយើងសម័យមុនជាង 1000 ឆ្នាំមុនលោកទុកកេរដំណែលគឺប្រាសាទប្រាង្គសិលាឲ្យដល់យើងចុះយើងបច្ចុប្បន្ននឹងទុកអីឲ្យក្មេង100 ឆ្នាំក្រោយដូច្នេះគឺមិនមានអ្វីដែលប្រសើរជាងសាមគ្គីគំរូល្អរស់នៅល្អដោយសុជីវធម៌គុណធម៌និងសេចក្តីមិនប្រមាទមិនធ្វេសប្រហែសនោះពរជ័យសិរីសួស្តីនឹងមានប្រកបចំពោះអស់លោកអ្នកទេវតាទាំងឡាយក្នុងលោកមានរិទ្ធច្រើនបើលោកមាននៅទឹកបច្ចៈខុបានដឹងឮថាបុគ្គលទាំងឡាយក្នុងទីនេះមាននៅសេចក្តីលំបាកដោយប្រការណាសូមលោកសម្គាល់ដោយសេចក្តីសាមគ្គីប៉ុណ្ណេះហើយញ៉ាំងការរសាអស់លោកអ្នកទាំងអស់ឲ្យដោយអបាយដល់វិសេសខ្ញុំបកូនណាខ្ញុំខ្លាចក្រែងជួបអស់លោកមិនចប់មិនសពមិនគ្រប់ចំនួនមនុស្សដែលនៅក្នុងបរិវេណវត្តនេះសូមបដិទិដ្ឋានដល់វត្ថុស័ក្តិសិទ្ធិទេវតាដែលមានฤទ្ធិក្នុងទីនេះក្នុងបរិវេណនេះជាទេពភូមិទេវតារសាវត្តក្តីទេវតារសាព្រះវិហារក្តីទេវតាថែរសាខឿនបច្ចេតីព្រះស្រីមហាពោធិ៍ក្តីទេវតាថែរសាពុទ្ធបដិមាក្តីទេវតាដែលមានតាមថែរសាការពារខ្ញុំបកូណាខ្ញុំក្តីទេវតាដែលតាមថែរសាប្រចាំកាយអង្គរបស់លោកអ្នកគ្រប់គ្រាគ្រប់រូបក្តីសូមឲ្យលោកអនុមោទនានៅបុណ្យនៃខ្ញុំហើយតាមថែលោកទាំងឡាយដោយឧបាយដល់វិសេសបើលោកប្រាថ្នានៅវត្ថុណាវត្ថុបំណងនោះសូមឲ្យបានសម្រេច
ដោយអានុភាពនៃទេវានុភាពដែលមានជាពពួកនៃគុណសពសពកាលសូមឲ្យទឹកទាំងឡាយកើតជាទឹកព្រះបរិត្តដោយអានុភាពនៃមុនសូមឲ្យខ្សែអំបោះក្តីខ្សែសីមានិងក្តីវត្ថុលៀបវត្ថុប្រដាប់តាក់តែងមាសគ្រឿងប្រើប្រាស់ទាំងឡាយក្តីគ្រឿងសក្ការបូជាទាំងឡាយក្តីបើវត្ថុណាជាវត្ថុអពមង្គលសូមឲ្យប្រែក្លាយទៅជាវត្ថុមង្គលបើវត្ថុណាជាវត្ថុមានមង្គលមានសិរីសួស្តីហើយសូមឲ្យរឹងរឹកតែជាវត្ថុមានមង្គលមានសិរីសួស្តីមានដៃជះឡើងលោកទាំងឡាយថ្ងៃអរុណរះពេលព្រឹកមានពន្លឺភ្លឺស្វាងល្អយ៉ាងណាលោកទាំងឡាយយកវត្ថុទាំងអស់នោះទៅប្រដាប់តាក់តែងរាងកាយចាស់បើទឹកយកទៅបរិភោគចាស់បើទឹកយកទៅលុបមុខចាស់បើគ្រឿងលាបយកទៅលាបប្រដាប់តាក់តែងចាស់ក្នុងពេលព្រឹកដើម្បីបង្កើនជាសិរីសួស្តីជូនអស់លោកចន្ទោបណ្ណរសោយថាដោយប្រច័នក្នុងថ្ងៃ15កើតមនិជោតិរសោយថាពុំនុសោតដោយកែវមณีមានរស្មីដ៏រុងរឿងជាកែវវិសេសអាចញ៉ាំងសេចក្តីប្រាថ្នាទាំងពួងឲ្យសម្រេចបានអយ៉ាងធម្មទេសនាងទេសេសាមិរិធម្មវិសេសទេសនាដែលសម្ដែងដោយខ្ញុំបកណាអាត្មាភាពក៏សន្មតទៅចាប់តែប៉ុណ្ណេះឯងអេវ៉ាំងសាធុអតមង្ગેនវន្តេអបតកសម្រតមង្រមលតាតោសាវន្តោអមតុតមេមេអតមង្ગેនវន្តេអរវេណាមធម្មមេយោបរិតោសាធម្មោអមតុតមេមេអតមង្ગેនវន្តេអរវេមោតមេសាភេយោបរិតោសម្ភោធម្មតុតមេមេជាបន្តទៅទៀតគឺខ្ញុំកណាអាត្មាភាពរងចាំរងមានព្រះធម៌ទាំងអស់មានបច្ច័យបូជានិងសធម៌ដែលលោកម្ចាស់គ្រូបានប្រទាននូវព្រះធម៌ដល់ព្រះលោកតមានន័យផ្លាស់សាដែលเป็นไปតែខ្លាយបានឡើយហើយនេះគឺខ្ញុំកណាអាត្មាភាពជាព្រះវរសាទាំងអស់មិនមានអ្វីដែលតបស្នងឆ្លងសគ្នាដល់លោកម្ចាស់គ្រូដែលបានក្នុងបទបានមានន័យផ្លាស់សានេះជំហានចំណាសូមវត្តមានដោយចាត់បច្ច័យនៃចេតនាប្របានសេនាសនៈនិងពេលទេសជាតាមលោកចាស់គ្រូគឺបច្ច័យយកស្នាស្នាណាนักปราชญ์อาจารย์ที่เราเรียนมาแล้วเราโปรดนักท่องเที่ยวของเราได้พูดถึงการพูดครับและนี้ของเรานี้เราวัดให้ทุกคนการศึกษาไปรู้ในแท้สำหรับนี้แต่เราโสดทัศน์เลยกับการศึกษาสำหรับการใช้การนั่งคือการพูดบางคนสร้างในการเรียนของเราตรงนี้พอจะรู้การศึกษาเราได้มีเจ้าเป็นการสอนของเราและตกการเรียนรู้การตัดใจในเรื่องนั้นบางเราสอนของเราในทำการเราที่นี้เป็นไอ้สมามาทำชอบคณะเราเป็นมาด้านที่จะดูตัวรักษารักษาหรือเพื่อโลกการแต่โลกการภาษาเรื่องวัฒนธรรมโลกเจดีได้การปราบปรามใจนะเนี่ยพระนาสมบูรณ์นะคือเคยยกเว้นต้องละคือการพูดนะคือเนี่ยนองการสัมผัสเป็นของเราเนี่ยสาธุสาธุโดยสารที่เกิดมาจากประมาณนั้นนะสารที่เกิดจากที่เป็นการสรุปมาดู
Sa